ជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាវិលត្រឡប់មកជួបជាមួយខ្ញុំបាទទៀតហើយហ្វីដែលនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាអំពីល្បែងសកម្មភាពមួយដែលមានចំណងជើងថាល្បែងការងារទាំងអស់សុទ្ធតែសំខាន់សូមជម្រាបទស្សនាជាមួយនឹងខ្ញុំដូចតទៅបាទមុននឹងលេងល្បែងសកម្មភាពមួយនេះបានល្អសូមអ្នកទាំងអស់គ្នាត្រៀមសម្ភារៈមួយចំនួនដូចជាការុងបាវបាកែឬក៏ប្រអប់សម្រាប់យើងប្រម៉ូសម្រាប់បាទអញ្ចឹងយើងត្រូវត្រៀមសម្ភារៈមួយចំនួននេះដើម្បីត្រៀមលេងនៅក្នុងល្បែងសកម្មភាពមួយនេះឲ្យបានគេហៅថារួចរាល់បាទហើយល្បែងសកម្មភាពមួយនេះគឺគោលបំណងគឺចង់ផ្ដោតទៅលើការស្វែងយល់អំពីការចោលសម្រាប់អញ្ចឹងយើងនឹងស្រាប់ហើយក្នុងប្រទេសកម្ពុជាយើងគឺចំណេះដឹងនៅក្នុងការចោលសម្រាប់នៅអតនទរុទលេទេអញ្ចឹងល្បែងសកម្មភាពនេះជួយដាស់តឿនក៏ដូចជាពង្រៀនក្មេងៗឲ្យដឹងអំពីរបៀបនៃការចោលសម្រាមក៏ដូចជាផលប៉ះពាល់នៅក្នុងការចោលសម្រាមផងដែរបាទចាប់ផ្ដើមលេងល្បែងសកម្មភាពមួយនេះគ្រាន់តែចាប់ផ្ដើមសួរទៅកាន់ក្មេងៗថាតើការងារមួយណាដែលកូនៗទាំងអស់គ្នាគិតថាមានសារៈសំខាន់បាទអញ្ចឹងកូនៗក្មេងៗក៏អាចឆ្លើយថាការងារជាគ្រូបង្រៀនការងារជាគ្រូពេទ្យបាទការងារជាអ្នកបណ្ឌិតអគ្គិភ័យបាទការងារជាប៉ូលីសបាទការងារជាមេធាវីអញ្ចឹងការងារទាំងអស់ហ្នឹងសុទ្ធតែគាត់ឆ្លើយគាត់ឆ្លើយពីពួកយើងអញ្ចឹងយើងសួរទៅកាន់ក្មេងៗទៀតថាពិភាក្សាមកគាត់ថាហេតុអីបានបងប្អូនទាំងអស់គ្នាគិតថាការងារទាំងអស់នោះមានសារៈសំខាន់បាទអញ្ចឹងគាត់អាចឆ្លើយថាអូធ្វើពេទ្យមានសារៈសំខាន់ដល់ថាអាចព្យាបាលឲ្យមនុស្សឈឺទៅជាជាបានបាទឬក៏ការងារប៉ូលីសអាចចាប់ចោលអញ្ចឹងទៅគាត់អាចឆ្លើយគ្រប់ចម្លើយរបស់គាត់អញ្ចឹងអាចចំណាំទុកនៅរាល់ចម្លើយដែលគាត់បានឆ្លើយមកកាន់យើងដែរប្រាប់ពួកគាត់បន្ថែមទៀតថាអូថ្ងៃនេះលោកគ្រូឬក៏អ្នកគ្រូមានការងារមួយដែលចង់សួរទៅកូនៗទាំងអស់គ្នាបាទអញ្ចឹងការងារនោះយើងនិយាយអំពីគេអំពីអ្នករើសសម្រាប់អញ្ចឹងយើងសួរទៅកាន់គ្នាថាតើការងារគឺតើការងារជាអ្នករើសសម្រាមមានសារៈសំខាន់ដែរទេបាទអញ្ចឹងគាត់មានចម្លើយមកគាត់ហើយអ្នកខ្លះគាត់ឆ្លើយថាមានសារៈសំខាន់អ្នកខ្លះគាត់ឆ្លើយថាអត់មានសារៈសំខាន់ទេបាទអញ្ចឹងក្មេងៗគាត់មានចម្លើយផ្សេងផ្សេងគ្នាអញ្ចឹងយើងត្រូវចំណាំថាតើក្មេងណាប្រហែលអ្នកដែលគាត់ឆ្លើយថាការរើសសម្រាមមានសារៈសំខាន់បាទក្មេងណាខ្លះដែលគាត់ឆ្លើយថាការរើសសម្រាមគ្មានសារៈសំខាន់នៅពេលដែលក្មេងៗគាត់ឆ្លើយថាការរើសសម្រាមមានសារៈសំខាន់យើងត្រូវសួរសំណួរមួយទៀតទៅកាន់គាត់ថាតើហេតុអ្វីបានជាកូនៗទាំងអស់គ្នាគិតថាការរើសសម្រាមមានសារៈសំខាន់បើគាត់អាចឆ្លើយទៅតាមអ្វីគាត់ចង់ឆ្លើយហើយបើអត់ទេយើងអាចជួយប្រាប់គាត់បន្ថែមយើងសួរគាត់ថាបើសិនបើយើងអត់រើសសម្រាមទៅតាមអត់មានអ្នករើសសម្រាមបើសិនជាអត់មានការងារជាអ្នករើសសម្រាមតើនៅតាមដងផ្លូវនឹងទៅជាយ៉ាងណាពេលយើងជិះកង់ជិះម៉ូតូហើយយើងឃើញសម្រាប់តាមដងផ្លូវឃើញនៅពីវាពីកាសួរថាសួរគាត់ថាតើបែបហ្នឹងល្អអត់បើគាត់អាចឆ្លើយថាល្អឬក៏មិនល្អអានេះយើងត្រូវចំណាំទុកហើយសួរគាត់ថាបើសិនជាសម្រាប់ច្រើននៅតាមផ្ទះរបស់យើងឬក៏នៅតាមដងផ្លូវសួរថាធ្វើឲ្យយើងមានសុខភាពល្អអត់បាទចិត្តគាត់អាចឆ្លើយទៅតាមហ្នឹងបាទកន្លែងនេះបើសិនបើគាត់ឆ្លើយគាត់ឆ្លើយអាសំណួរដំបូងនោះថាអ្នករើសសម្រាប់ការងារជាអ្នករើសសម្រាមនឹងអត់មានសារៈសំខាន់ទេអញ្ចឹងយើងត្រូវសួរគាត់បន្ថែមទៀតតែមកក្រោយទៀតថានឹងអាមិញឆ្លើយថាគាត់ថាមានសារៈសំខាន់អញ្ចឹងបើសិនជាគាត់ឆ្លើយថាអត់មានសារៈសំខាន់ទេសួរគាត់បន្ថែមថាតើហេតុអីបានកូនៗរបស់ខ្ញុំគិតថាវាមិនមានសារៈសំខាន់បាទហើយបើសិនបើនៅតាមដងផ្លូវមានសារៈច្រើននៅតែជាយ៉ាងណាហើយកូនៗមានសុខភាពបាទបន្តមកយើងនាំក្មេងៗទាំងអស់គ្នាប្រាប់មកគាត់ថាថ្ងៃនេះកូនៗរបស់ខ្ញុំនឹងផ្លាស់ទៅជាអ្នកសរសម្រាប់មួយការងារជាអ្នកដឹកសម្រាប់មួយនាំពួកគាត់ចេញទៅតាមទៅក្រៅថ្នាក់ហើយបន្តមកឲ្យគាត់ដឹកសម្រាប់ទៅតាមអ្វីដែលគាត់ធ្វើទៅបាននៅក្រៅសាលាហើយទៅមានធុងមានថង់មានអាកេះអីសម្រាប់ដាក់សម្រាប់អីត្រឹមត្រូវដើម្បីបង្ហាញគាត់ថាការដឹកសម្រាប់ហើយចោលទៅក្នុងធុងសម្រាប់ឲ្យមានរបៀបរបបហើយមានរបៀបរៀបរយដើម្បីកុំឲ្យសម្រាប់នឹងហើរទៅកន្លែងផ្សេងទៀតបាទបន្តមកយើងហៅគាត់ចូលទៅក្នុងថ្នាក់វិញទៅហើយយើងប្រាប់ពួកគាត់ចំនួន2ចំណុចបាទ2ចំណុចនៅក្នុងការហេតុនេះបើយើងគិតថាការរើសសម្រាមនឹងមានសារៈសំខាន់ឬក៏ការងារជាអ្នករើសសម្រាមនឹងមានសារៈសំខាន់បាទ2ចំណុចដែលយើងចង់ប្រាប់ទៅកាន់ក្មេងៗនោះគឺយើងប្រាប់ទៅកាន់គាត់ថា
การเงียแต่สนใจการเงียได้มีสาระสำคัญแต่มันแทนการเงียหรือสำแรงมันแทนการเงียจีงสำนองแบบมันแทนการเงียจีเอ้ยก็ได้สุดสัปดาห์มีสาระสำคัญประจำการเงียบอกพวกคนมวยมวยแบบให้ประพอทานมวยเตี้ยจุ่มในตีมวยเตี้ยเยี่ยมเพียบประทานนี่ให้คือจะแฮปพอร์เลยลูกครูเนี่ยครูก็แทนประพันธ์คนไทยการเงินเราสำแรงคือจะการเงินได้มีสาระสำคัญบางจังคือยังเพียบพอการเราสำแรงแต่กลายมวยอ่านตำตรายดับน้ำทงสำแรงลูกก็โยตเจ้ากลายในเกมตุกสำแรงนึงก็มายมีสำแรงนึงตามตอนเพลินนึงตามเตะหรือก็นึกพิวิพิวกาวนั่นอ่านนึงคือจีสาระสำคัญมวยได้ยังเอาจากไหลตะเลือการเงินได้เราสำแรงจะยังเถิดหายให้เถิดเราสำคัญในเต้นตะเลือการเจ้าสำแรงนี่จะประกอบกับดังชุบไปในการจ่าสัมแรมก็โดยเฉพาะอัฐะประยาวดูก็กุ้นวิบัติทางการจ่าสัมแรมตะปีตะปีบ้างจะเราไปสักการะเพียงวันนี้ก่อนแต่ทั่วแบบนี้คือจิตแกสลักของนายไปขอบคุณในตอนนี้ได้มาจำหน่ายเพียงวันเดียวเราเป็นน้ำไหลตามนั้นทุสนาวิโดวันนี้ตามไปตามเราโคตรดอจับจุกนี้ชุมนุมฉบับฟรีในวิโดกระดาษ